បាទសូមគោរពនឹងជម្រាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ជឿនពលកអូខេនៅថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការបដូរទីតាំងរូបភាពឬក៏វីដេអូរបស់យើងដែលយើងបានថតនៅក្នុងទូរស័ព្ទដៃមក Oppo អញ្ចឹងសម្រាប់បងប្អូនដែលមានទូរស័ព្ទ Oppo ហើយមាន memory មិនសិនតិចបាទអញ្ចឹងគាត់ចង់ពេលដែលថតវីដេអូឬក៏រូបភាពទៅគាត់ចង់ដាក់នៅក្នុង memory card ដោយមិនបាច់មកផ្លាស់ទីពីទូរស័ព្ទមកកាន់ memory card ទេអញ្ចឹងគាត់ឲ្យបងប្អូនធ្វើតាមវិធីខ្ញុំទៅគឺវារួចរាល់ហើយបាទអញ្ចឹងជាដំបូងយើងចូលមកកាន់ setting បាទចូលមកដល់ lain នេះបងប្អូនអស់ឡើងលើអញ្ចឹងទូរស័ព្ទរបស់ខ្ញុំគឺមក Oppo A3s អញ្ចឹងមកបងប្អូនប្រើស្រីរបស់ខ្ញុំគឺដូចគ្នាហើយសម្រាប់បងប្អូនដែល Oppo Max ផ្សេងគឺខ្ញុំមិនសូវដឹងដែរបាទអញ្ចឹងយើងចុចមកឡាញនេះយើងចុចពាក្យ System App នៅខាងក្រោមនេះបាទមកដល់កន្លែងនេះបងប្អូនចូលមកកាន់កាមេរ៉ានេះបាទបាទកាមេរ៉ាហើយបើបងប្អូនឃើញកន្លែងនេះបិទបាទបើបងប្អូនឃើញកន្លែង Save to SD card ហ្នឹងបិទបងប្អូនចុចបើកវាមកហើយចុច Turn on អញ្ចឹងយើងធ្វើបែបនេះដើម្បីអីដើម្បីកាលណាយើងថតរូបទៅរូបថតរូបឬក៏ថតវីដេអូទៅគឺវាលោតចូលទៅក្នុង memory card ហើយអញ្ចឹងយើងមិនអាចបំលាស់ទីពីទូរស័ព្ទចូលទៅក្នុង memory card ម្ដងទៀតទេហើយទីហ្នឹងគឺវាជួយយើងបានច្រើនដោយសារអីបើសិនបើទូរស័ព្ទបងប្អូនមាន memory មិនសិនតិចបាទធ្វើតាមវិធីខ្ញុំហ្នឹងទៅដើម្បីឲ្យយើងថតបានច្រើនចឹងសម្រាប់បងប្អូនដែលអត់ទាន់ចេះមកសូមទស្សនានៅវីដេអូនឹងទៅមកចឹងវីដេអូនេះគឺមានប៉ុណ្ណឹងសម្រាប់បងប្អូនដែលអត់ទាន់ចុច Subscribe មកសូមជួយចុច Subscribe ផងហើយជួយចុចនៅសញ្ញាកណ្ដឹងបាទចឹងបងប្អូនបើមានចម្ងល់អីក៏ឆ្ងល់អីផ្សេងៗមកសូម Comment នៅខាងក្រោមណាបាទអូខេឥឡូវចាំជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ